ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺមានម្ហូបប្រចាំតកូលមួយទៀតហើយចង់និយាយថាម្ហូបខ្ញុំវាចន្លែកចន្លែកដោយសារតែកាលពីខ្ញុំនៅក្មេងៗម៉ែខ្ញុំក៏ធ្វើតែម្ហូបអញ្ចេះអីឲ្យពួកខ្ញុំហូបដោយសារកាលសម័យពួកខ្ញុំមិនមានលុយទិញម្ហូបដូចគេទេនិយាយរួមទៅគឺរោត្រីបានប៉ុណ្ណាក៏ហូបប៉ុណ្ណោះឯងនិយាយរួមអត់មានលុយចាយបណ្ដោយមកពីស្រែវិញចាប់ក្តាមចាប់ខ្យងយកមកធ្វើម្ហូបបេះនងបេះបន្លែជុំវិញផ្ទះក៏ធ្វើម្ហូប តែអញ្ចេះឯងតាំងតែពីតូចតូចមកហើយពួកខ្ញុំក៏ចេះតាមម្ហូបដែលពួកគាត់ធ្លាប់ធ្វើឲ្យញ៉ាំតាំងពីតូចតូចឯងដែលបានចេះអាម្ហូបដែលចន្លែកចន្លែកដូចគេសពថ្ងៃទេហើយម្ហូបទាំងអស់នេះគឺចង់និយាយថាសូម្បីតែខ្ញុំទៅរៀននៅភ្នំពេញ2ឆ្នាំខ្ញុំនឹកឃើញតែម្ហូបនេះឯងម្ហូបដែលម៉ែធ្លាប់ធ្វើឲ្យហូបកាលនៅទូចទូចសឡដូចជាកំពឹសមិនដឹងមិនហើយពេលអាភ្លៀងធ្លាក់ម្ដងម្ដងជាដេកយប់ឡើងក៏នឹកផ្ទះឡដេកយំនឹកឃើញបើថាមេឃអត់ភ្លៀងអត់នឹកផ្ទះទេដល់ពេលមេឃភ្លៀងក៏នឹកឃើញកាលពីទូចទូចដោយចាប់ខ្យងចាប់ក្តាមតាមវាស្រែសម័យឃើញតារូបភាពអញ្ចោះអញ្ចោះឯងដូចគេថាអឺទៅនៅដល់ណាក៏យើងមិនដែលភ្លេចស្រុកកំណើតយើងមិនដែលភ្លេចអាធាតពិតរបស់យើងពីដើមមកក៏ភ្លេចអត់បានមែនកាន់តែទៅកាន់តែកលែងកាន់តែ